vitamin B2, vitamin B12 đài miễn sẽ lại giao chui ở tham ở phôi liên cài răng phấn nâng ca trong chấm bàn lò xa thiết vitamin E đài miễn sẽ lại giao pro trang nâng trường ngư mà hà rít nâng thiệp chạm muốn ở dụ mì dưỡng sắp có thiệp cử rút xa dưỡng con trai là lý bàn dưỡng tay tập đòi cách mẹ công ty mùi môn kế miễn là thiệp hiệp không thử tụ tích trở nên lưu công ty mùi chấp đám bì đồng bồn tờ trẻ bỏ bè tớ xong play Chúng ta ôn xâm lĩnh rồi sáng đôi xa đi ca lăn khép chúng ta san cổ cây ô nói lặng luôn buồn nâng thơ bay chanh móc chọt này mọc xa xong lần này cái đang làm công ty muối này cái nhà bọt chấm riêng có chlon slide nên bật đèn cả là mang lò nè chứ clear chấm riêng đẹp đam bánh mấy cứ pa chấm pa ồn cứ chỉ chấm lại đẹp trơn rồi trẻ cái bọt sai mình công ty muối sầm lại nhớ được trong bọt sai làm tiền bạt bộ bọt bánh mấy bọt sai bàn lò hỏi tòng tòng nè chấm nhưng ra cho là vô từ đó vô trẻ còn chấm đâm từ miệng đam tiếng từ ngọt nè chấm pa ồn xâm lên rụi xe đôi xa đi qua lại lần trong ta quen trâu trai ôn nay lạc luôn buồn nâng thua vây chinh mau cho ngày mau ta còn đi ô bỏ ra tờ ក្រុមទី1របាន2បន្ទប់ពេញហើយចំណែកក្រុមទី2លោកកឹមជីវ៉ាវិញបាទតើរក2បន្ទប់បានឬក៏យ៉ាងណាបងអូប៉េរ៉ាទ័រសំភ្លេងសូមអាណិតចិត្តឲ្យបងបានស្ដាប់សំដីឬប្រណីឲ្យលៀមបានជាអ្នកបាទអរគុណច្រើនបាទបទនេះគឺពេលច្រើនអាចវាយចិត្តទៅលោកអង្គជីវ៉ាបែរនេះអត់ដូចថាអត់ចេះទេបាទបានគេបោះឲ្យជ្រៀងចប់អរគុណបាទឥឡូវនេះណាសម្រាប់ឃ្លាចម្រៀងមិញឲ្យព្រះទីផាត់បងហើយជាចម្លើយដែលត្រឹមត្រូវអូយស្វាយចិត្តណាស់បាទចង់មកស្រែងម្ដងទៀតឬក៏យកអីយ៉ាសម្រាប់ការបោះស្រែងវិញយកតែមកយកណាចាអរគុណឥឡូវនេះបើសិនជាសម្រាប់ថាយកហើយទៅពីនឹងស្នៀងដើមពីរបាន2បន្ទុកទៀតហើយក្រុមទី3មើលបទសម្លេងនេះគួសមពិបាកយកបន្ទុកគួសមដែរចាតែខ្ញុំនឹងអាចយកបានចាបបេតទៅសំភ្លេងចេះច្រើនទៅបាត់ពីដើមតើបទចម្រៀងនេះផ្ដោតដោយឃ្លាអ្វី1ក៏ដល់12 34បុផាល្អស្រស់សម្រាប់ឆាឆាយបុផាល្អស្រស់សម្រាប់ឆាឆាយសម្រាប់ឆាឆាយតែមានបងប្អូនយើងគឺបោះប្រយងមកច្រើនណាជាចម្លើយត្រឹមត្រូវ
ឥឡូវបានមួយបន្ទុះហើយចា៎ឱកាសសម្រាប់ក្រុមទី3ក្នុងការបោះសាយរបស់ជំនាញនេះក្រុមទី3គឺសង្ឃឹមលើបងប្អូនឯងបាទបងប៉េតើសំភ្លេងបាទបងប្អូនចា៎បាទក្រុមទី3មិនអាចរកបន្ទុះបានទេចូលរួមសោកស្ដាយអូយសោកស្ដាយមែនតើជុំទី1ខាត់មកបន្ទុះចា៎ប៉ុនមិនធ្វើទេចា៎អរគុណឥឡូវនេះសូមនាំអារម្មណ៍ក្រុមទី3ស្ដាប់របទចម្រៀងដើមសូមជឿមុខាលោត្រង់បំផងខាជាយរីកបងមុខណៃពេញក្នុងគូនេះចិនរៀងក្នុងបាមិនទីយ៉ាងធ្វើបាមុខណៃមិនអើយឃ្លៀនណាបាទបើក្បត់តែក្រុមទី1រកមិនបានប៉ុន្តែបន្ទុកនេះក៏មិនទាន់ជាផ្លូវការដល់ហើយទេជាបន្ទុកមិនដោះអាសន្នចាត្រឡប់ទៅក្រុមទី1វិញត្រៀមបបពេទ្យសំភ្លេងប្រកកំពួនស្នេហ៍បរោះស្រោអស់ឃ្លាចម្រៀងស្រោអស់ចាអស្រោចាឬប្រកកំពួនស្នេហ៍មួយពីរស្រោអស់ចាស្រោអស់ចាបាទឃ្លាចម្រៀងណាមិនមែនចំណងជើងទេស្រោអស់ចាគឺជាចម្លើយដែលត្រឹមត្រូវបាទចាសូមឲ្យក្រុមទី1បោះស្នេហ៍ដល់ទៀតដោយសារតែមានឃ្លាខ្លះអត់ច្បាស់ហើយមិញស្រាប់បានហើយកំឡងទៀតណាបងប៉ែតើសំភ្លេងបាទសម្រាប់ការបោះស្រាយបងចម្រៀងបាញ់មិញបានចប់មួយកថាហើយមានទៀងសម្រៀងដើមទាំងអស់គ្នាសូមជឿស្រោអចាតាមានណាត្រមមិនស្នេហ៍បានស្រីណាមានព្រៃកំណាំបានត្រានប្រថ្លៃគោប្រាំត្រង់ចំបែដងនំព្រៀបរួយតាយបើមិនផ្លៃប្រាជ្ញាឆ្ងាយគេថាកាអបអរសាទរចាខំមកពីមាត់អានគ្រូហើយចាលើកលែងតែភ្លេចឃ្លាឬក៏ខំមកឃ្លាមកគឺយើងកាត់មកបន្ទុកចេញណាឈានចូលដល់ក្រុមទី2បបពេទ្យសំភ្លេងអញជើញមនោពពុះនារីសំពត់នេះនេះជាតនសុខាអាចទៅជាស្រីដែលជាស្រីទៅនេះណាចាំមកគេដោះចុះដោះឡើងដោះចុះដោះឡើងឲ្យមើលមាត់គេឈឺអត់តន់ទេមែនបាទអរគុណច្រើនឥឡូវសូមសួរគ្នាជំនាញថាតើបទជំនាញនេះផ្ដើមដោយគ្នាអ្វីអញ្ជើញមើលណោះពពួកនារីបាទអញ្ជើញហ៎អញ្ជើញអញ្ជើញមើលណោះពពួកនារីជាចម្លើយដែលត្រឹមត្រូវចាប់ផ្ដើមឱកាសឲ្យបងស្រីបទជំនាញចែអត់មកទៅឥឡូវសូមម្ដងទៀតបាទសូមម្ដងទៀតណាបងប៉ែតើសុំភ្លេងប្រពន្ធនារីសម័យនេះជាសំពុតកើតលោកតាលោកយាយនិយាយហើយស្អើនិយាយតាមមិនស្អើសម័យនេះទេចង់ជួតា2នាក់ហ្នឹងសម្លេងមួយណាអឹមជីវ៉ាមួយណាពីពីអាសម្លេង2ហ្នឹងស្ដាប់គ្នាអត់យល់ហ្មងអត់ដូចអូយសម្លេងមែនទេសម្លេងស្រីឬអត់អឹមជីវ៉ានេះសម្លេងទូចអញដល់ពេលខាងពីពីនេះស្រីតែសម្លេងធំមិនចូលគ្នាទៅស្ដាប់អត់បានអរគុណឥឡូវបទជំនាញនេះបានជ្រៀងរួចហើយអញ្ចឹងខ្ញុំក៏ប្រឡប់រួចហើយបទជំនាញដើមរបស់គ្នាសុំជួយ
ចំទី2ប្រឡំឆានពេកចឹងអត់អាចឲ្យបន្ទុកបានទេបាទចឹងចូលរួមសោកស្ដាយដឹងខ្លួនអត់ចំទី3ឱកាសសម្រាប់យើងរកបន្ទុកស្មើជាមួយនឹងក្រុមទី2ហើយចាត្រៀមបបែលទ័រសំភ្លេងយំស្រឡាញ់លួយយំលួយស្រឡាញ់លួយស្រឡាញ់ណាញ់នឹងប្រពន្ធគង់ទូកញ្ញោចាអរគុណច្រើនទុកពេលក្រោយបងនឹងគិតតែសេនិតចេះនេះបងនឹងស្រួលមែនតើអត់ចេះហត់តែចាឥឡូវយ៉ាប់ហើយគ្លៀចម្រៀងបទចម្រៀងនេះផ្ដើមដោយគ្លៀខ្ញុំលួយស្រឡាញ់ខ្ញុំលួយស្រឡាញ់ជាចម្លើយដែលត្រឹមត្រូវបាទបាទឱកាសឲ្យម្ដងទៀតបើសិនជាច្រៀងត្រូវបន្ទុកស្មារតីក្រុមទី2តែបើសិនជាអត់ចេះច្រៀងបាត់បើស្រួលមួយនេះកាន់តែតិចជាងគេហើយបាទណាច្រៀងបបែតទៅសំភ្លេងព្រោះតែបងមួយគេតែគេមិនព្រោះតែបងមួយព្រោះចិត្តស្នេហាព្រោះចិត្តឫស្នេហ៍ព្រោះចិត្តឫស្នេហ៍ព្រោះចិត្តឫស្នេហ៍ចាបាទអរគុណច្រើនចាក្រុមទី3គឺបកស្រាយបទចម្រៀងរួចរាល់ហើយទៅទៀតនឹងស្មៀងដើមសំជើញញោមលួយស្រឡាញ់ញោមលួយតែខណាញ់ខណាញ់នឹងបងមួយត្រូវខានរំជួយព្រោះអត់តែមួយព្រោះចិត្តណានឫស្នេហ៍ឥឡូវបន្ទូស្មើក្រុមទី2ហើយខុសគ្នាតែមួយទេឥឡូវនេះឥឡូវជុំចុងក្រោយត្រៀមដល់ក្រុមទី1វិញត្រៀមលក្ខណៈយកបន្ទូបន្តទៀតចា៎បបែតទៅសំភ្លេងស្ម័គ្របងដែរឬអូនស្រីឡានថ្មីរូបរាងសង្ហាទៅអំណងទៅកុំចោលចាត្រៀមបត់ជាស្មោះចំណាបាទកុំទី1កុំទី1ជួខ្យល់ហូតអត់ទេបាត់ដែលត្រូវឈៀងទៅជាអត់ចេះបាទតែបើអត់ត្រូវឈៀងទៅចេះវិញឥឡូវកុំទី1មិនមែននេះឃ្លាចម្រៀងគឺស្ម័គ្របងដែរឬអូនស្រីគឺជាចម្លើយដែលត្រឹមត្រូវចាកែបោះស្រែមិញមិញយកឬចង់បោះស្រែម្ដងទៀតយកយកយកចាអញ្ចឹងទៅទៀនស្រៀងដើមសិនជើងស្ម័គ្របងដែរឬអូនស្រីឡាថ្មីរូបរាងសំហាដល់ក្រុមទី2ត្រៀមជាចង្វាក់រាំមុខដូចគ្នាត្រៀមបបែតើសំភ្លេងបាទមកទៅដាក់ដាក់ច្រើនស្រស់អើយណែស្រស់អែមត្រីស្រស់បាលឿនដូចថងតាស្រស់ប្រញាប់ដល់ទៅណាស្រស់អើយស្រស់អែមត្រីស្រស់បាលឿនដូចថងតាស្រស់ប្រញាប់ដល់ទៅណាបងសំសួរព្រោះបងមានការបងសំសួរព្រោះបងមានការចាំសាច់នេះគេជាលេងចាញ់ហើយទៅគេដាក់សាតាបងមានកាយយ៉ាងណាដែរអត់ចេះឈៀងចាស្រស់អើយអើយស្រ ãi ស្រីស្រស់ជាចម្លើយដែលត្រឹមត្រូវអ្នកគ្នាអត់ចេះឈៀងគ្នាសំដែងបានប៉ណ្ណឹងល្អហើយតើគ្នាទៅតែទៅមួយមើលគេថាដើរលឿនដោយហោះដើរដើររៀបដូចដើរលឿនដោយហោះបងឲ្យធ្វើមើលដើរលឿនដោយហោះ
tôi lo âm chỉ ba mình đa lươn đi hót cái đa việc mấy nhỉ đa lươn đi hót ta sẽ phải nhận thân nào đa lươn đi hót để so với nhận thân nào đa lươn đi hót nó coi nì chi ski đa lươn anh chả thấy không chi ski đa lươn đi hót cái đa nhỉ អរគុណច្រើនចាឥឡូវសូមសួរក្រុមទី2យកមក5ក្នុងទីទេបាទយកមកអីយកណាអត់ទៅនឹងអូយបើគ្នាជាងចឹងអត់គ្នាជាងទៀតហើយអត់ទៅជាងមកយកទៅហើយដល់គ្នាប្រាប់គ្នាទៅជាងទៀតអាយបាទអរគុណហើយទៅគេស្រីណាសូមជើញបាទសូមជើញត្រោះអើយអើយស្រអែមស្រីស្រងដល់លឿនមកលុយហោទៅសុំដល់ទៅកើតត្រោះអើយអើយស្រអែមស្រីស្រងដល់លឿនដូចហងថាត្រង់ប្រញាប់ថាធ្វើណាបងសូមសួរព្រោះបងមានកាបងសូមសួរព្រោះបងមានកាគឺចាំបាតាមកចោលណាដល់អរសាទរឥឡូវក្រុមទី3វិញម្ដងត្រៀមមួយជឿលាក់មកឲ្យដល់កោឲ្យទីឲ្យទីឲ្យទីទីទៅលេងទីបោះត្រៀមបោះជំនាញរមវងជាបន្តទៀតគឺបោះបោះប៉ែតើសំភ្លេងនៃអរុនសុស្ដីអ្នកស្រងប្រំប្រែតើថាទៅណាសួស្តីអរុនសួស្តីអ្នកស្រងប្រំប្រែងថាទៅណាបងសួរព្រោះបងមានការបងសួរព្រោះបងមានការអូយណាបាត់អីគេអរុនសួស្តីតែជាចូលបាត់មុនចូលបាត់នេះវិញចូលបាត់មកក្នុងអឹមជីវ៉ាវិញទោះដែរអរុនទោះដែរចាំតែចេញមកសួរប្របងញៀនកាណាអឺចាំសួរតែឡៃទៅចាក់ឌីជេមិនបានដោះអរុនសួស្តីជម្រាបតំត្រៃបាទយូចង់សាប់ម្ដងទៀតណាបោះជំនាញមិញមិញប្រូរីមិចហ៎ត្រឹមប្រកាសរបស់ទៀតហើយចាក់ឌីជេរីមិចដែរឲ្យឈប់ឈប់ចាក់ចាក់រីមិចទីបោះចូលរីគឺវាប់បានໃສດາໃສກັບຢູ່ບໍ່ໃສສູ່ສະດາຍຫາດສູ່ສະດາຍເດສອງປໍາໄປອັນເຈີຍໃຕ້ດາສູ່ສະດາຍຫາດສູ່ສະດາຍເດສອງປໍາໄປດາສະດາຍសោមចូលរស់សោកស្ដាយតាមពិតមកមកបងចេះច្រើនដល់ពេលដែលជាត្រឡប់ហ្នឹងត្រឡប់អីគេសួរសួរស្ដីអរុនសួរស្ដីស្រីអើយអើយស្រីតាអូនទៅណាខាងនេះគេសួរស្ដីអរុនសួរស្ដីស្រីអើយអើយស្រីតាអូនទៅណារបៀបចូលទៅបត់ជំនៀងមុនហ៎ចឹងអីតាហ្នឹងនេះមួយស្ដៀងគ្នាវាមកអរគុណច្រើនឥឡូវចង់ដឹងថាបត់ជំនៀងនេះគេច្រៀងយ៉ាងដូចម្ដេចពីដើមដល់ចប់មក clear នោះគេនិយាយមិនចេះដាក់បទនេះដែរសួស្ដីអរុនសួស្ដីស្រីអើយអីស្រីតាអូនទៅណាសួស្ដីអរុនសួស្ដីអ្នកតប្រាំស្រីក៏មកមានណារឿងអ្វីគ្រាន់តែសួរធម្មតាបងសួរក៏ទៅក្នុងសារនឹងជីវាប្រកាន់បងដែរនឹងជីវាប្រកាន់បងណាតោះមិនចេះច្រៀងអរគុណចាចាឥឡូវនេះសម្រាប់វគ្គទូទាននៃគ្រាបទចម្រៀងនិងបទស្រែបទចម្រៀងត្រូវបានបញ្ចប់ហើយធ្វើការបោសរុបបន្ទុកជាបន្តសនទាំង3ក្រុមវគ្គនេះក្រុមទី1រកបាន6បន្ទុកពេញក្រុមទី2រកបាន5បន្ទុកក្រុមទី3រកបាន4បន្ទុកអរពីកម្មវិធីអនុញ្ញាតសម្រាប់មួយផ្លែសិន